បាទសួស្តីយុវវ័យមិត្តប្រុសស្រីនៅក្នុង Facebook ទាំងអស់ណាដែលចង់បានមុខសរលោងស្អាតបាត់មុនបាត់ស្នាមណាហ្នឹងហើយមុខប្រហោងអាចរុយអីហ្នឹងណាហ្នឹងហើយហ្នឹងហើយឥឡូវគឺអាចមកជួបគ្នាជាមួយនឹងផលិតផលរបស់ B7B ដែលមានគុណភាពល្អលេខ1ផ្ដាច់គេបាទគឺនៅក្នុងសង្គម Facebook ឥឡូវកំពុងតែល្បីមិនថាទាំងនៅក្នុងប្រទេសឬក៏នៅក្រៅប្រទេសទេបាទគឺផលិតផលរបស់ B7B បាទគឺលក់ដាច់មែនទែនព្រោះថាមានអតិថិជនប្រើប្រាស់ទៅត្រូវប្រើត្រូវប្រើត្រូវតែម្ដងបាទប្រើទៅដឹងតែបានមុខសស្អាត100%បាទមិនថាតែមុខប្រភេទណាទេបាទមើលនេះនេះគឺផ្ញើទៅខាងកូរ៉េបាទផ្ញើទៅខាងកូរ៉េនេះគឺអឺចំនួន2ឈុតតែម្ដងបាទហើយនេះគឺផ្ញើទៅកូរ៉េដូចគ្នាបាទគឺពលករឈ្មោះស្នេហ៍បាទហ្នឹងហើយចំនួនមួយឈុតហើយនឹងបងប្អូនយើងនៅប្រទេសថៃបាទហ្នឹងហើយឈ្មោះអីគេទេនេះអឺច័ន្ទរឿនបន្ទាយមានជ័យបាទហ្នឹងហើយគឺគាត់ជាវនេះគឺទៅខាងប្រទេសថៃឯ3ឈុតនេះគឺទៅខាងកូរ៉េបាទហើយនេះគឺជាផលិតផលរបស់ B7B តែម្ដងបាទសម្រាប់អ្នកដែលគាត់ចង់បានមុខសរលោងបាទសម្រាប់អ្នកដែលគាត់ឧទាហរណ៍ថាគាត់មានស្នាមតិចតិចមានមុនមួយមួយគឺគាត់ប្រើជាមួយនឹងឈុតមាសនេះតែម្ដងបាទឈុតមាសនេះគឺធានាថាអស់មួយឈុតនេះមុខគាត់នឹងស្អាតបាត់ហើយសរលោងតែម្ដងប៉ុន្តែបើសម្រាប់អ្នកដែលគាត់កាត់ខ្លាំងខ្លាំងបាទអ្នកកាត់ខ្លាំងខ្លាំងគឺគាត់ត្រូវតែប្រើចំនួនឈុតនេះឈុតទី1ឈុតទី2បាទហ្នឹងហើយនេះបាទគឺឈុតវាត្រូវតែប្រើឈុតទី1និងឈុតទី2យើងប្រើឈុតទី1នេះមួយខែកន្លះរួចទៅយើងចូលឈុតទី2នេះមួយខែកន្លះអញ្ចឹងមួយឈុតមួយឈុតធំរបស់ B7B គឺប្រើបានរយៈពេល3ខែបាទអញ្ចឹងអ្នកទាំងអស់គ្នាដឹងហើយអ្នកទាំងអស់គ្នាចំណាយលុយតែម្ដងហើយគឺស្អាតក្នុងអំឡុង3ខែព្រោះថាផលិតផលនេះគឺស្អាតចាប់ពី3ទៅ7សាច់មុខអ្នកទាំងអស់នេះគឺសរលោងតែម្ដងបាទអ្នកទាំងអស់គ្នាមិនជឿជាក់អ្នកទាំងអស់គ្នាមើលខាងនេះវិញបាទនេះគឺជាអតិជនរបស់ B7B ដែលកំពុងតែចង់ជាវរទិញនេះបាទគាត់ chat មកខ្ញុំផ្ទាល់តែម្ដងបាទអញ្ចឹងគឺអាចស្ដាប់សំឡេងរបស់គាត់បាន បាទខ្ញុំចង់សួរបន្តិចបងមកខ្ញុំកើតមុនតិចតិចហ្នឹងលើកមកសៅបាទហើយបងពូម៉ែខ្ញុំវាឲ្យ Facebook បងឯងមកខ្ញុំ បាទហ្នឹងហើយមិត្តភក្តិទាំងអស់គ្នាអញ្ចឹងគាត់ថាមុខគាត់គឺមានបញ្ហាមុនតិចតិចស្នាមតិចតិចអត់បញ្ហាណាគឺគាត់ប្រើឈុតណាក៏បានប្រើឈុតមាសនេះក៏បានប្រើឈុតទី1ទី2នេះក៏បានព្រោះថាឈុតទាំងពីរប្រភេទនេះគឺជាឈុតរបស់ក្រុមហ៊ុន B7B ណាប៉ុន្តែបើសិនជាយើងខ្លាំងគឺយើងប្រើអានេះទៅណាប៉ុន្តែបើថាយើងមួយមួយស្នាមតិចតិចគឺយើងប្រើនេះព្រោះថាម៉េចបានត្រូវប្រើនេះព្រោះអានេះអាឈុតមាសនេះគឺវាជួយឲ្យយើងសរលោងខ្លាំងណាប៉ុន្តែប្រភេទនេះគឺជាប្រភេទដែលយើងជួយបំបត្តិមុនសិនណាជួយដូចជាទី1នេះគឺយើងជួយជំរះជាតិកខ្វក់ជាតិពុលដែលយើងធ្លាប់ប្រើប្រាស់ផលិតផលពីមុនមកខូចមុខខូចអីហ្នឹងគឺយើងប្រើប្រភេទទី1នេះឲ្យអស់សិនទើបយើងប្រើប្រភេទទី2នេះដើម្បីចូលទៅបំបត្តិស្នាមបំបត្តិមុនអីហ្នឹងណាហ្នឹងហើយប៉ុន្តែបើសិនជាអ្នកដែលគាត់មានបញ្ហាតិចតិចគឺគាត់អាចប្រើជាមួយនឹងឈុតមាសនេះបានណាជាមួយនឹងសាប៊ូ B7B នេះទៀតព្រោះថាយើងប្រើសាប៊ូនេះគឺយើងអត់បាច់ពិបាកទៅប្រើសាប៊ូដុំសាប៊ូអីផ្សេងព្រោះវាមានជាតិកាត់វាអាចធ្វើឲ្យមុខយើងខូចបាទហើយអ្នកដែលគាត់តាក់ទងមកនេះមិនមែនតែគាត់ចេះតែតាក់ទងមកចេះតែឃើញការផ្សាយទៅតាមប្រព័ន្ធ Facebook គាត់តាក់ទងមកទេគឺគាត់ឃើញមិត្តភ័ក្តិគាត់ប្រើប្រាស់ត្រូវ100%តែម្ដងនេះមិត្តភ័ក្តិអស់នេះគឺអាចមើលខាងក្រោមនេះបានបាទនេះបាទនេះគឺជាមិត្តភ័ក្តិរបស់គាត់តែម្ដងបាទនេះបាទនេះជាមិត្តភ័ក្តិរបស់គាត់ដែលគាត់ប្រើប្រាស់ណាបងប្អូនឃើញហើយមុខគាត់ឡើងសរលោងតែម្ដងអញ្ចឹងគាត់ឃើញមិត្តភ័ក្តិគាត់នេះប្រើប្រាស់ត្រូវទៅគាត់ដូចថាគាត់ឃើញគាត់ឃើញគេស្អាតគាត់ចង់ស្អាតដែរឥឡូវនេះគឺគាត់បានតំណែងមកឥឡូវមិត្តភ័ក្តិអស់នេះស្ដាប់សម្ដីរបស់គាត់ផ្ទាល់តែម្ដងបាទអតិជនរបស់ B7B ផ្ទាល់តែម្ដង នេះឯងបងដែលពូម៉ាក់ខ្ញុំប្រើលទ្ធផលបានបងឯងគឺមុខចឹងនេះពូម៉ាក់ខ្ញុំហ៎បងគឺសមែនហ្នឹងមកខ្ញុំចង់ទិញលេបដែរព្រោះមកខ្ញុំឡើងមុនមួយមួយបងតែចាំខ្ញុំសួរមួយខ្ញុំសិនបងណា OK ហ្នឹងហើយអត់បាច់ភ័យបារម្ភទេមុនមួយមួយធានាថាបាត់សូន្យតែម្ដងមិនបាច់ភ័យទេហ្នឹងហើយអ្នកទាំងអស់គ្នាបាទគឺមុខគាត់មិត្តមុខមិត្តភក្តិរបស់គាត់នេះគឺដើរទៅណាគឺចែងចាំងតែម្ដងមិត្តភក្តិទាំងអស់គ្នាមើលទៅបាទសឡើងរលោងបាទហ្នឹងហើយនេះបាទគឺរោតែស្នាមមួយមិនមានផងបាទខ្មៅខ្មៅនេះគឺបញ្ជ្រុយទេណាអ្នកទាំងអស់គ្នាហ្នឹងហើយមើលទៅបាទគឺមុខគាត់នេះបាទគាត់ចឹងគាត់ឃើញមិត្តភក្តិរបស់គាត់នេះមុខស្អាតណាដល់ពេលដែលគាត់នេះមុខអាក្រក់ដើរជុំជាមួយមិត្តភក្តិគឺគេមើលតែមិត្តភក្តិទេគេមិនមើលគាត់ទេព្រោះមុខមិត្តភក្តិគាត់សរលោងបាទអូមុខប្រភេទនេះបាទស្រីស្រីស្រឡាញ់ងាប់ហើយណាមិត្តភក្តិអស់គ្នាបាទមើលបាទអូរលោងបាទគឺកំមុំសុំខ្មាស់តែម្ដងណាមុខនេះបាទអញ្ចឹងបានថា B7B គឺយើងចំណាយលុយតែមួយដងឯងគឺបានសម្រស់ពិតពិតតែម្ដងបាទនេះបាទអ្នកនរគ្នាបាទអញ្ចឹងនេះគឺជាសម្ដីអតិជនពិតបាទរបស់ពិតមិនមែនចេះតែផ្សព្វផ្សាយតាមប្រព័ន្ធ Facebook ចេះតែស្រែកលងលងឲ្យមិត្តភក្តិជឿទេបាទគឺមានភស្តុតាងត្រឹមត្រូវណាគឺច្រើនណាស់អ្នកដែលគាត់អាចប្រើប្រាស់ត្រូវបាទនេះមើលទៅសាច់មុខបាទសាច់មុខអ្នកដែលបានប្រើប្រាស់របស់ B7B បាទ។ ដោយថាអ្នកដែលគាត់ស្បែកសហ្នឹងទៅគាត់សកាន់តែសបាទអ្នកស្បែកលឿងទៅគឺគាត់បានសស្អាតទាំងទៅបាទនេះប្រភេទវាសតាមស្បែកដែរព្រោះថាមិនមែនថាយើងស្បែកយើងខ្មៅដល់ពេលយើងខំលាបឲ្យសវាសស្គុះទេប៉ុន្តែសស្គុះដូចគ្នាឲ្យតែយើងលាបឲ្យវាយូរណាព្រោះថាផលិតផលរបស់ B7 នេះកាន់តែប្រើយូរកាលណាកាន់តែស្អាតកាលនឹងកាន់តែជួយបន្តឹងមុខយើងឲ្យតឹងតឹងអ្វីដែលសំខាន់គឺរសរលោងតែម្ដងបាទ OK អញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងសូមជម្រាបលាមិត្តភក្តិក្នុង Facebook ទាំងអស់គ្នាបាទបើសិនជាមានបញ្ហាហើយប្រញាប់ជាវ B7B យកទៅប្រើប្រាស់ទៅកុំទុកមុខឲ្យយើងមុខឲ្យយើងមុខខូចបាទកាន់តែខូចខ្លាំងយើងប្រើប្រាស់អស់កាន់តែច្រើនអញ្ចឹងទៅបាទមិនថាមុខខូចប៉ុណ្ណាទេក៏អាចប្រើប្រាស់ជាមួយ B7B បានដែរប៉ុន្តែគ្រាន់តែថាបើសិនជាមុខយើងខូចខ្លាំងពេកគឺយើងប្រើអស់ច្រើនឈុតអញ្ចឹងទៅទៅវាបាត់ OK អញ្ចឹងបាទសូមអរគុណបាទ។